ថ្ងៃទី2គឺជាគូប្រកួតពាក់កណ្ដាលផ្នែកព្រាត់ដើម្បីឈានទៅដណ្ដើមខ្សែប្រវត្តិជាមួយនឹងថវិការបស់ក្រុមខារ៉ាបាវរដូវកាលទី2ខ្លះៗក្នុងការប្រកួតដំបូងជាប្រវត្តិរបស់កីឡាករទាំងពីររូបដែរបាទបាទអានេះគេហៅថា semi final champion ត្រឹមដែរបងប្រសិនបើកីឡាកររូបណាចាញ់ចាញ់ចាប់ប្រកួតយកលេខ34លេខ34បាទនឹងចប់ហើយបាទឈ្នះរងចាំតំណែងយកលេខ1 លេខ2បាទត្រឹមត្រូវហើយអាចាំមើលដាក់បឺតខំមានសំនាងដូចលើកមុនជុំបៃប្រដែរឬទេវត្តសរលក្ខណៈសក់ព្រីយំងអ្នកបណ្ដាលមកពីព័ន្ធចែនបងលឺដោយសក់ទូកុនញ៉ឹងបាទអីយ៉ាហេបាទពូជើងស្ទីលដាដាកាប់ពីប្រកួតជុំចុងក្រោយបាទបងបាទពូទាំងពីរនេះទៅតែខំប្រឹងប្រែងទាំងពីររួមមក5000ដុល្លារបងបាទបាទវាយចប់5000ដុល្លារទិញកូនឡានជីមួយណាបែកកំបីត្រូវភ្លៀងបដាសាយចាប់ពីកោបងកាលណាបាន5000គេបាទនឹងចាំមើលទៅមើលអ្នកទស្សនិកជននឹងធ្វើឲ្យកាន់តែចុចទៅ like ឲ្យ comment ល្អៗបាទហើយគេឃើញថាបឺតខំថ្ងៃនេះបកបជាក្នុងខ្លួនមិនសូវជាទូកជ្រោទេបាទបាទរីអវត្តរលឹកថ្ងៃនេះគេថាមិនធ្វើឲ្យទស្សនិកជនរបស់គេខំម្ដងឡើយបាទបបិសាបង្គោលឃើញនេះ126ដង history record is 126 with a 110 win 13 losses 3 draw 25 victories coming by knockout the blue corner from Thailand and the red corner his record is 256 with a 245 win and 9 losses 2 draw 152 victories coming by one knockout the red corner បាទអោបចប់អោបចប់គ្នាក៏ដោយក៏វត្តសរឡេព្យាយាមឡើងជង្គង់1-2ដែរបាទវត្តសរឡេនេះគឺថាពីជើងខ្ពស់ជើងបឹកខំតញយបាទបាទតាំងពីការប្រកួតជុំជាមួយបាទបងបាទថាបាទដល់ហើយបាទជុំមានអ្នកចាញ់យកលេខ3លេខ4ហើយបាទឈ្នះរងចាំតំណែងអើងហើយបាទរងចាំអើងហើយចាំអ្នកឈ្នះទៅធ្វើការប្រកួតយកលេខ1លេខ2បាទប្រាក់5000ដុល្លារ5000 US ដុល្លារអាកត់ទៅលុយខ្មែរបានអូនណាអូ2បាទហើយបង2បាទហ្នឹងគេថា10000ណាគេថា20000សំបើបើគេថា100000សកលាបើនិយាយទៅស្វាគលីអារឹងលុយកាក់កំសែអួតពេកអីអីយ៉ាហកឡើងគង់មួយហកមកឡនណារបស់គាត់ឆ្លងលេខអ្នកប្រាក់5000ដុល្លារបានទៅលើ Charles Leclerc ក៏បឺតខំបាទបឺតអំទឹកទីមួយនេះក៏មិនសូវហ៊ានចេញស្និតអូតាហ៊ានទេបាទអូហ៊ាននឹងទេបាទវត្តរាលក្ខហ៊ានវត្តរាលក្ខទេបាទបឺតខំហ៊ានបឺតខំទេបាទស្ទឹកស្ទងមួយមួយសិនពីនេះគេមិនត្រូវការឲ្យសន្លប់ទេក៏មិនថាបើចៃដងគេអាចស៊ីសន្លប់បានគេទីហើយក៏មិនថាគេត្រូវការបំផុតគឺបិទូអូបាទដោយសមត្ថភាពកុំឲ្យបាត់បង់ឱកាសបាទឱកាសនៅសល់តែមួយប្រកួតនឹងទេបាទបងបាទមួយប្រកួតនឹងអស់ហើយបើលេខ3លេខ4ស្ទើរតែមិនចង់វាយបាទបាទបាទស្ទើរតែមិនចង់វាយព្រោះលេខ4មិនវាយក៏ថាលេខ4ដែរណាបាទតែវគ្គនេះមិនធម្មតាទេវាយមួយហើយនៅសល់មួយទៀតបាទមួយនេះគេហៅថាអ្នកប្រដាល់ក្បាច់ខ្មែរបុរាណណាគេហាត់ក្បាច់យើងវាយជាមួយយើងតស៊ូនៅលើសោមានយើងប្រទេសយើងទៀតតាមតែនៅសោមយើងទៀតតាមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវទឹកទី2 Round 2វិញប្រិមត្តប្រទេសសិកជនទស្សនាជាបន្តនៅទឹកទី2គូពិសេសរឿងបឺតខំជាវត្តរលឹកនេះគេហៅគូខ្វែងខ្វែង semi final បាទតែពាក់កណ្ដាលឲ្យប្រត់ហើយដាក់ចូលរបស់វត្តរលឹកអ្នកប្រាល់របស់ថៃអូបតាមក្រាច់គៀកកោសាច់ជង្គង់វត្តរលឹកអីអើយជង្គង់បឺតខំវត្តរលឹកលេងជួយមកជង្គង់ទៀតបាទគ្រូបុកភីឆៃកំពុងតែប្រាប់ពីវិធីផ្ដួលបឺតខំហើយបាទរះឡុងសភីនេះសឹកប្រាប់អឺបឺតខំកំសម្បុកបេបាទចិត្ត1-1បាទរួចទៅមួយមកល្អមែនទេវជ្រាលេខនេះគេថាគេអន់ចិត្តណាអាការប្រកួតជុំចុងក្រោយនេះឡុងសភីគេថាកំសម្បុកបេចិត្តយក1-1ក៏បន្ទូដែរអពុមកអាចក៏ជង្គង់ជួយវជ្រាលេខអេស៊ីបថាយ៉ាងកណ្ដាលបំបាយហើយមិញនេះជាមកជំរាបជូនអំពីរូបមន្តនៃការប្រកួតបាទបាទបងប្អូនខ្លះឆ្កល់ថាបឺតខំប្រហែលជួបមួយលេខ2ពូលថៃហើយមិនចឹងហ៎បាទបាទវត្តរលឹកប្រកួតជួបជាមួយនឹងឡៃស៊ីណាដែរមិនចឹងហ៎ក៏ប៉ុន្តែសម្រាប់វគ្គនេះយើងមករូបមន្តត្រូវបានផ្លាស់ប្ដូរទាំងក្រុមមុនកតិកានៃការប្រកួតបាទអញ្ចឹងមិញនេះចាប់ឆ្នោតទៅដាក់ពីរនឹងត្រូវគ្នាម្ដងទៀតបាទមនុស្សស្មានមិនដល់បាទមនុស្សស្មានមិនដល់ប៉ុន្តែរដ្ឋាភិបាលថានេះមិនមែនជាការរៀបចំទេជាការសម្រេចចាប់ឆ្នោតជាឯកច្ឆន្ទមានវត្តមានអនុក្រឹត្យឯកតែមូលពិសេសបងប្អូនទស្សនិកជនរាប់ពាន់អ្នកដូចជាសាក់សេបាទបាទ
វ៉ៃតរៀតវត្តស្រាលេតដាជូលអានេះគេហៅថាវ៉ៃក្បាច់ឈ្មោះមួយជើងលើកខាងជលោដាជូលគឺជើងបាត់ខំជង្គង់រៀតជង្គង់រៀតអាយ៉ាខែសបៃណាស្រាលេតដាជូលរៀតលើកខាងបាយ៉ាដែរជលោជួយលើកជង្គង់មន្ទាវត្តស្រាលេតមើលវាអាយ៉ាអមជើងស្ដាំរបស់វត្តស្រាលេតមួយជើងជើងវិញបាទវគ្គនេះអត់យកបន្ទូទេតែឈ្នះទៅមុខចាញ់ហើយក្រោយបាទត្រឹមត្រូវហើយបងចាវាចាប់បាត់ហើយកាច់កវិញកទួចកុកអេអាកាយាវត្តកំហួយបង្គំវត្តឆ្លែកវត្តឆ្លែកគេថាអាមៃមានបញ្ហាណាครับអាសួរណាครับតែយ៉ាងតើក៏ដល់មកครับសោកសាយសោកគួរครับមិនបានឡើយអេយ៉ាអេយ៉ាអានេះគេហៅកំនុំសងណាកំនុំហ៎បាទលុយសងណាលុយមែនទេត្រូវបាទលុយក្រែលដែរបានឈាមមិនអាចសងតែឈាមទេឈាមសងតែគ្នានេះអាបើកខំនៅពីលើវត្តរាលេខចង្អុលបើកខំហើយដាអេឌូលថែមវត្តអាយ៉ាអូគ្នារឹងមាំដូចគ្នាបាទបដូរមួយធុកដូចគ្នាចឹងមិនថាភ្នំមួយមិនអាចមានខ្លាពីរទេតែបើមានខ្លាញីនិងខ្លាឈ្មោះអាចនៅបានវាឈ្មោះអាចនៅបានបាទតែខ្លាខ្ទើយនៅកាន់តែមិនបានទេណាទឹកចង្ក្រៅគូអន្តរជាតិកម្ពុជាថៃទី2គឺជាគូប្រកួតវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្របាទសូមអរគុណដល់ម្ចាស់អង្គការព្រេងក្រឡាសញ្ញាត្រពេះលៀបបំបត្តិរលាកភ្លើងសិតតខ្លួនខំហើយអាចយកមកកោខ្ចូលនិងបំបត្តិអាការៈឈឺក្បាលប្រាសាយបានយ៉ាងឆាប់រហ័សប្រិមិត្តរដ្ឋសេនាធិការទស្សនាជាបន្តអីយ៉ាបានមកកេងអាខ្ញុំបើថ្មិញសញ្ញាផ្កាឈូ2បំបត្តិរាក់ស៊ីថ្មិញបំបត្តិក្លិនមាត់និងអាចធ្វើថ្មិញឲ្យរឹងមាំដង្កូវមិនស៊ីសញ្ញាកដាលបំបាយវត្តរាលក្ខថ្ងៃនេះហាក់បីដូចស្រែកឃ្លាននៃការប្រកួតមែនទេបាទរវាក់ប្រាក់កដាលប្រៃព្រាត់ហើយត្រឹមត្រូវហើយបងស្មានរវាក់ប្រៃព្រាត់បាទស្មានរវាក់ប្រៃព្រាត់បាទដាជូលមួយជើងឆ្វេងណាចាញ់ទៅចុះអីយ៉ាបាទមកជើងតមែនទេបើខំឆ្វេងអាយ៉ាគួយរត់បើខំអាយ៉ាអញ្ញាកដាគាត់ឲ្យឆាប់វត្តមកដៃទេមិញមិញមកត្រូវបើខំអីយ៉ាមកដៃវត្តរាលេលេអាយ៉ាបាទវត្តរាលេអាចចុះហត់បើខំស៊ូបារតអីយ៉ាបេងបេងបាទមិញហើយដាវាប្រដាល់បើខំតែត្រឹមត្រូវមែនបាទចូលមកដល់ទឹកទី3ប៉ិតយកអស់ឆាមែនទេចកុកអូបាទអាយបបកូនឆ្លងជាញដើរចូលវត្តរាលឹកវានេះរ៉ាឡៃកថាបែកឬក៏ស្លាប់ហើយគេមិនចូលបដួលបុតខំឯងនឹងទំនុនហើយទាំងជង្គង់របស់គេម្ដងបាទបើខំធ្វើម៉េចនេះអូនអាប់ចូលរបស់ខំជង្គង់គោះជើងរបស់ឆារ៉ាលេកអាយ៉ាព្រះកោគ្រប់ពីលើអាមកបារាយដួលហើយមិនបញ្ហាអញ្ញាក្រាបក្រាប no problem អូសូជូកាប់គូនេះវត្តលេខចាញ់ជង្គង់កាប់បោចាប់អោរបស់បឺតខំទេពសិវថាអញ្ញាក្រាបបាយហើយពីនេះមានជំនឿរឿងខ្លួនបាទអាចរ៉ាលេនេះគណៈថ្ងៃនេះកន្ត្រូលអីយ៉ាបាត់កាយច្រារ៉េឡោណាបាទអ្នកតាមគេហថានោះប្រហែលជាប្រហោងពួរនៅជើងទៀតអើរុញសិនអាចចង់លេងខូចបាទមិនអាចប្រហែលបានទេតែត្រូវតែមួយគឺអាចប្លុកបាទ listen to me យ៉ាងណាប្រាប់ដល់ចង់ខ្ញុំដូចនេះครับអីយ៉ាខ្ញុំមកដល់ជុំអើលើកទី2របស់យ៉ាងណាយ៉ាងណាស្ដាប់ស្ដាប់ប្រកួតជាបន្តបុកវាយរត់រៀតវត្តជឿនរបស់ឆារ៉ាលេកអោបលីជុំឆ្វេងចប់ទៅចាប់ទឹកទី3
ជើងក្រៅគូអន្តរជាតិកម្ពុជាថៃទី2គឺជាគូប្រកួតវគ្គពាក់កណ្ដាលផ្នែកប្រត់ដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារបៅទឹកទី4ដល់ទឹកទី4ហើយ round 4ខារបៅកំពុងវែងថ្មីហើយសលីមបានសាបជាសវឹងបានយ៉ាងឆាប់រហ័សឆ្ងាញ់គ្មានគូប្រៀបមានវីតាមីន B12 និង B6 ជាមួយស្មារតីខួរក្បាលជាមួយភ្នែកបើកបរប្រកបដោយសមត្ថភាពមិនងុយគេលាជាមួយស្រាស្រាប់ពីបានទៀតផងមានរង្វាន់ម៉ូតូ500គ្រឿងលុយ10លានរង្វាន់ខារបៅអ្នកតស៊ូដ៏អស្ចារ្យកំពុងវែងថ្មីហើយសលីមក៏សូមអរគុណដល់ទឹកមាត់ត្រជាកម្មបបមាសកំប៉ោងផ្សំពីទឹកមាត់ត្រជាកម្ម100%អាចជួយបំបត្តិអកការៈមួយហប់អស់កម្លាំងឈឺចង្កេះស្រវាំងភ្នែកឈឺសន្លាក់ដៃសន្លាក់ជើងជួយការពារប្រព័ន្ធកោសិកាថ្លើមជំនួយក្រពះពោះវៀនបង្កើនថាមពលខួរក្បាលបង្កើនភាពចងចាំអាចធ្វើឲ្យសុខភាពមាំមួនអ្នកដែលមានជំងឺតំណមអែមក៏អាចពិសារបានដែរមិនមកខ្ញុំឥឡូវមកវិញអស់ប្រមាណកំពុងខារបៅចាលោកអាយ៉ាទៅកីឡាករកំពុងខ្លួនខាងតាមបោកចាតាមបោកអកូនខ្ញុំមិនសប្បាយចិត្តថាបឺតខំបោកខ្ញុំបានបាទហើយខ្ញុំបោកវាបានបាទបាទបាទសូមអរគុណអ្នកសាររបៀបរៀបរយបាទអ្នកសាររបៀបរៀបរយបាទបងអ្នកសាររបៀបរៀបរយបាទបងសូមអ្នកសាររបៀបរៀបរយបាទសូមបងប្អូនអធិស្ឋានសូមអ្នកសាររបៀបរៀបរយបាទបងបាទសូមអ្នកសាររបៀបរៀបរយបាទបងចែកទេសរបស់យើងរៀបចំការប្រកួតបន្តទៀតណាសូមអរគុណនៅការរៀបចំការប្រឈមមុខជាមួយនឹងបាទសូមបងប្អូនណារិះសារបៀបរៀបរយបាទមិនដូច្នេះបងប្អូនប្រជុំមកជាមួយនឹងផ្លូវច្បាស់បាទសូមជម្រាបជូនបងប្អូនទុកឲ្យគណៈកម្មការបច្ចេកទេសធ្វើការដោះស្រាយបញ្ហាជូនបងប្អូនបាទសូមម្ដងទៀតណាសូមបងប្អូនទាំងអស់មេត្តារសារនៅរបៀបផ្លៃធណោឲ្យស័កសមជាប្រជាពលរដ្ឋខ្មែរបាទបាទអញ្ចឹងកម្មវិធីរបស់យើងនឹងមានអសកម្មទៅអនាគតដូច្នេះសូមសំណូមពរឲ្យម្ដងទៀតកុំឲ្យមានរបៀបអនាធិបតេយ្យនេះកើតឡើងបាទនេះក៏យើងមិនស្មានបានទទួលព័ត៌មានយ៉ាងម៉េចទេសម្រាប់ទៅលើគណៈកម្មការរៀបចំការប្រកួតបាទបាទគណៈកម្មការរៀបចំមកគួរឲ្យប្រកួតតបានគឺប្រកួតតរៀតហើយបាទយើងខ្ញុំជាអ្នកអធិប្បាយក៏មិនហ៊ាននិយាយលើសពីអ្វីដែលជាក្រឹតក្រមទីលក្ខណ្ឌរបស់យើងជាអ្នកអធិប្បាយទេបាទបាទបាទក្នុងនាមម្ដងស្នេហ៍អាយតែមើលប្រជាសហព័ន្ធកីឡាបណ្ដាលកម្ពុជាអាយអាដាមតែងតែបានបង្កើតរូបមន្តឲ្យនៅធ្វើការប្រកួតគងធំជាយាមអភិរិយបកបដាក់ការអភិវឌ្ឍក្បាច់ខ្មែរបុរាណគេមរជាតិជូនទៅដល់បងប្អូនអ្នកដែលស្នេហាភាសាកីឡាបណ្ដាលកម្ពុជារបស់យើងពិសេសក្បាច់ខ្មែរបុរាណរបស់យើងពិសេសសូមឲ្យបងប្អូននៅក្នុងសង្វៀននេះធ្វើយ៉ាងម៉េចទទួលយកនៅលទ្ធផលនៃការប្រកួតហើយនឹងរក្សាឲ្យបាននៅវិន័យស្វ័យធ្នូជាប្រជាពលរដ្ឋកម្ពុជាដល់ប្រផង់ត្រឹមត្រូវហើយបងទោះជាយ៉ាងណានៅក្នុងការប្រកួតក៏ដោយក្នុងនាមជាប្រជាពលរដ្ឋខ្មែរត្រូវរក្សាជំហរឲ្យបានសម្រាប់ញញឹមការយកយល់ហន្តីហើយនឹងឲ្យតម្លៃទៅលើសហព័ន្ធកីឡាបដាល់គឺជាអ្នកមានសមត្ថកិច្ចគ្រប់បែបដើម្បីឯកជនបាទបាទដល់ការប្រកួតទៀតយ៉ាប់ដល់វ៉ៃមកជើងមើលខំអេវជ្រាលេខគាត់អូហូលេខខំគេចាប់ដើមដឿបាទអានេះគេហៅថាខ្លាញីបើកចំពោះឲ្យខ្លាឈ្មោះឡាក៏ប៉ុន្តែមិនងាយទេអូនវ៉ជ្រាលេខថាបោកអាដុលទេពសិវថាញាកណ្ដាល
วัตถุมีระบาดลมมันดำนันสรนกระโจรวมได้ดำไปปนอลจูนักมาพิเศษเป็นอุปธรรมจับตึกจับตึกที่ตูนขณะการนิวัตถุมีระบาดมันดำนันสรนมามาตัวสนาโดยครีบสันเจคาประกวดดีดูครูประกวดสลับเด็กมาพิเศษนั่งจะตูลท่าพิกาอุปธรรมไปลงมันดำนันสรนนี่บันชาวิทาคลังปักคลังแม่บันกลัวเชื่อมิงนางรอมิงยืนดีเจกเวตุนีทอกชูน่าจะแจงไกรจูเลลาจักจงไกรกัมพูชาไทยตีปีกือจีกู้ประกวดแวะแวะกันนาประดับประดับไปเชื่อเตือนตามสายกระวัตระบกคนคนคาราบาลปีปอนตะพรำตักตีพรำได้เสียตักได้ปลดตักได้ปลดให้ final round ตักได้ปลดตักได้ปลดให้แล้วบันทึกเก็บนั่งมันแจกเครื่องบ้าโซให้นักฟังครับวัชราเล็กกินมันอ้อเช็ดหายไหมรัศมีทักทิ้งมันตอนอ่านหนังยุบได้บ้างเบิดคำขาดยาอุ้ยอันนี้ก็มาจุดกลุ่มของลังชิปิลูไอ้เสมอเจริญกับพอลมาเจริญกับฮอมเป็นกับคิวมาเดี๋ยวมันต้องพิจารณาเด้วัชราเล็กออฟกัดแก่ได้เกลี้ยบุ้ยนี่แมตช์จับเบาได้เกลี้ยเกลี้ยได้ไหมได้ดอกเดียดตาเจอเบ็ดคำร้องมวยอันนี้เบ็ดคำแกหาจับน้ำเล็กมาเดือดมาเย่จับแกหาดื้อบมบุญจัดการบมบุญแล้วก็ชนะเล็กโอ้ยไอ้บ้าให้มาเมียสนักสนามลุกเตยมุกวัดชนะเล็กมาตาให้มันได้ยิ่งเตะกันเลยนะไม่มึนเคยบ้าไม่มึนเคยแต่ดูไปจะคงมึนแต่สับบังประกวดมันตาตีนบ้ายากระดาษอันยัดอ้อยประกวดเชื่อมันตาตีนวัชราลีกับเราโชว์ไฮนะคนนี้เบิดคำกันดอกไทยได้เกดดอกไทยเกียร์อายุต้นมะครับได้ไงอาบจบผู้ชกไอ้ยาไทยมาโชว์มันกลัวเชื่อไม่มาซาตระเบิดคำมาเขาได้แบบไทยก็มึนเงาได้ไหมมาเราจะต้องมวยปีไปมาแกงมวยจะไปยังมาสองเดือนยังมามันไปยังฮะก็ช่างมาชิมในจะเลยจังจังจามันเต็กในตาโฮอันนี้ไอ้ครูเป็ดเป็นนักมวยบันเทิงประกอบเป็นต่ออันนี้ก็ได้อันนี้ไอ้ประกอบเป็นต่อคนเชียงตัวสนาเชียงเป็นต่อนี่คือจะชูจงกระไรไอ้ยะหอบกับจานมวยมันทวายสนาสนาตัวสนาเชียงเป็นต่อวัดเชลเล็กชี้ยิ้มดาวโจ๊กเอาโจ๊กจงกุ้งจุ่มกองมวยวิ่งเบิดคำชี้ยิ้มลายจุ่มกองจบตึ๊กตีครามรับผู้ประชิดทีปีเตรียมการบรรจับตาให รถตู้สนิทกับชนเจตีมาตรัยเปรมิลีในการประกวดต่อสู้พรำตึกบ้านไปจับตาให้สำหรับการประกวดกบัดขมายโบราณจีเมอร์ดอจีโดยชนะเลตพอลยึดชมนักประกาศสำหรับเจ้าไอ้กระชันท่าบังโกกระหอมหรือกบังโกเขียวสำหรับเวกเปียกกระดาษในโปรดชมาสมจมเรียบพอนาธาเนี่ยได้ชนะรองจำจะเถื่อการประกวดยกจำนัดชนะเล็กมุ้ยห้อยหนึ่งเลยปีรีไอเนี่ยประราชัยในกรงแวะนี้รงจับเทศกาประกวดยกชนะธนาเล็กใบให้นั่งเล็กบุญลูกเต็มที่กตาอัญญากระดาษดังน้องกาประกวดกระปองแกประมูล
lịch tập hợp bị ông chơi cầm tiền pram, dùng tay chun cái nát cam ca, hai nước mình chun mặc cho mặt cái nát thay cho bài nằm bay chuẩn điệp chun, tin tu, giang sắc hết rồi bỏ cái nát cam ca, điệp chấm ca bạc cười, đối chín này, tin tu, pram chơi cầm, bán mà đòi lại cho mặt hai. Tôi rất thích chân chị tìm mẹ trời. Chúng ta sống mà nhà chúm rìa phong này thà. Nếu khi nông ca ai bên tu bạch khám ai bà ràm, tôi xúc rìa là lời sông viên, miền pram ông chạy cỏ. Đối chứ nè, bà sân chị ca ai bên tu, nếu khi nông ca bạch khúc pram tất ni, nẹ nà bàn bây, bên tu nọm mô kê, xâm rắp ông chạy cỏ thịt bầy, miền này thà, nẹ nu. ឈ្នះជាស្ថាពរនៅក្នុងការកាត់ក្តីក្នុងការឲ្យពិន្ទុយ៉ាងសក្តិពីអង្គចៅក្រុមទាំង5ដូច្នេះពិន្ទុបានមករកលេខឈ្មោះហើយអនុញ្ញាតទៀងផ្ទាត់ដល់យកចិត្តទុកដាក់សម្រាប់គណៈអធិបតីនិងបងប្អូនទស្សនិកជនទូរទស្សន៍ទាំងអស់ផងដែរថាអញ្ញាកណ្ដាលដឹកនាំការប្រកួតវិលលោកទេវស៊ីបថាដោយបានជម្រាបជូនសម្រាប់អង្គចៅក្រុមភីនរិទ្ធលោកឲ្យពិន្ទុទៅលើកីឡាករបង្គោលក្រហមបិទខំចំនួន 98 pintu. Aoi, pintu telek elako. Wacara lek bengkok kiu. Jumnuun, 97 pintu. The red is the 98 and the blue is 97. Semrap ong chai krom. Bantau tipe. คือใจกรอมอุสานโลกบ้านสำหรับใจไอ้กระชันไอ้ประตูเตลเลอร์กีฬากอบังโกลก็หอมเบิดคำ97ประตูไอ้ประตูเตลเลอร์วัชราเล็ก97 The ready 97 and the blue is 98 ដូច្នេះលទ្ធផល មួយ ទល់នឹង 1 ហើយ បងប្អូន សម្រាប់ អង្គការក្រម របស់ យើង ឈាន ចូល អង្គការក្រម ទី 3 តម្រូវ ទៅ លើ អង្គការក្រម ហង សើ ដែល ឲ្យ ពិន្ទុ យ៉ាង សក្តិ ទៅ លើ កីឡាករ បង្គោល កំហ បិទខំ 98 ពិន្ទុ វត្តរា លេខ បង្គោល ខៀវ 97 ពិន្ទុ And the ready 98 and the blue 97 ជាបន្តទៀតឈានចូលឡើងអង្គចៅក្រុមទី 4 មិញនេះបើកខំនាំបន្ទុក 1 ឯណាបងប្អូនតទៀតអង្គចៅក្រុមឈុំឆៃឲ្យបន្ទុកទៅលើកីឡាករបើកខំ 97 បន្ទុកវត្តរាលេខ 98 The red is 97 and the blue is 98 Pintu pis mara hai bo boy obo satu. Chom ba ti ni athathibai ni chho nyoa cheung tup te ster tae mon ruoy. Chai krom chong krai. Ke damrai te leu ong cha krom thun sapir. Ai pintu yang sakrat te leu kelako. Ku wek pek kana prai bot te leu bot kham. Ke 98 pintu. Wacharalek kai sepram bibendo and the ready 98 the blue is 97 doichneh abos satu letapal chai chneh mandele gelako boo